បាត់ព្រៃនៅផ្លូវច្រកខាងលិចញាតិញោមហើយនេះគឺញាតិញោមមិនបានទស្សនាទេនឹងផ្លាកំរើនមកដែរផ្លូវនេះអូសាច់ឡើងនេះដើរនឹងសឹកហ្មងណោះតែនិយាយគួយយន់ឬក៏ម៉ូតូអីទៅនេះគឺច្រកពីបាក់នឹម
អើរុកញោមរុកអីខ្លាញោមបើសិតអត់បានទេអូបានដើមស្អីវែងវែងនោះគូវិញអស់លីងណាអូបានញោមផ្លូវញុំញុំបេះផ្សិតនៅក្នុងព្រៃមើលផ្លូវញុំញុំអើយរុករុកព្រៃទៅដងThank you.
ញោមឈប់រោផ្សិតអីបែបផ្សិតបើបានញោមបានតែគុនបានស្បៃអឺរអានេះចាំបោសសារគេណឹងកងោកងោកតែបានមកគ្រាប់យោដោះហើយអូអានេះអែមករងអានេះហើយណាត្រេតណាគីគីសែណូដេជួបកុលអឺមានរមឃើញបានបងបានតោះខាងនេះគុនបានតែខាងស្ទៀងស្អីហ្នឹងចាមិនស្គាល់ព្រៃនោះខ្ញុំមិនស្គាល់ព្រៃលំហានដល់ឆាយផ្លោមកណាខ្ញុំស្រឹកងកមានតែគុននេះបានប្រហែលក្រឹបមើលមើលអូខ្ញុំចេះរកឃើញណាអន្តិនផុសហ្នឹងចាំផុសស្រឹកងក